ទៅដល់ប្រគប់បំមើលព្រោះអីមានកូនប្រើស្រាប់ជីកទៅដល់អាឡូបងម្ដងម្ដងសារនេះប៉ោយខ្ញុំអត់បានកំងហងព្រោះម៉ាក់លលីអាស្លាប់អាងប់អាចជន់មកប្រះក៏ដូចយាយឃើញម្នាក់ប្រុសនោះស្អាតដូចស្អាតដោយសារតែចង់ឲ្យគេតាមញ៉ាយយាយយាយទៅហៅគេអាក់តើយ ទុំរងពួកយើងអញស្រឡាញ់គ្នាយើងត្រូវគូពៀអ៊ំសាំងច្រានឹងលំបាំងដឹកខ្លាំងនៅចាំមិនភ្លេចយើងហូរទៅភ្នែកទុំរងពួកយើងអញស្រឡាញ់គ្នាយើងត្រូវគូពៀអ៊ំសាំងច្រានឹងលំបាំងដឹកខ្លាំងនៅចាំមិនភ្លេច ខ្លួនខ្ញុំជាស្រីខ្ញុំត្រូវពាក់ខ្សែកែកការពារកុំឲ្យគេធ្វើត្រូវហើយហើយគុំនេះតាមមីក្រូផងកុំអាក់គេគេដឹងងាប់ហើយដឹងស្អីស្អីកែកការពារកុំឲ្យគេធ្វើត្រូវមានតែមនុស្សឈួតមកធ្វើជាកែអត់មកចាញ់ប្តីឯងលេងជក់ព្រៃលេងផឹកស្រាហ្នឹងលេងហ្នឹងអីក៏លេងជក់ស្រាក៏លេងជក់លបែងក៏លេងលេអឡូវលេងទាំងអញទៀតលេងលេងយ៉ាងហ្នឹងអា I was busy thinking about boys, boys, boys. I was busy dreaming about boys, boys. ទុំរងពួកយើងអញស្រឡាញ់គ្នាយើងត្រូវគូពៀអ៊ំសាំងច្រានឹងលំបាំងដឹកខ្លាំងនៅចាំមិនភ្លេចយើងហូរទឹកភ្នែកច្រើន ហឡូហឡូបងមកមួយមែនដល់10រៀលហើយម៉ងចុំស្អីស្អីគេស្អីគេចាបងដល់10រៀលហើយអាចមើលបានហូបភ្នំទេអរទេទុំរងពួកយើងអញស្រឡាញ់គ្នាយើងត្រូវគូពៀអ៊ំសាំងច្រានឹងលំបាំងដឹកខ្លាំងនៅចាំមិនភ្លេចយើងហូរទឹកភ្នែកច្រើនជាងញញឹមសួរថាតើ